សួស្តីទាំងអស់គ្នាជួបជាមួយខ្ញុំរិទ្ធម្ដងទៀតហើយថ្ងៃនេះខ្ញុំលើកយករឿងដែលល្បីមួយមកធ្វើការ review សម្រាប់អ្នកទាំងអស់គ្នាខ្សែភាពយន្តនេះពិតជាល្អមើលមិនធម្មតាឡើយបើប្រៀបធៀបនឹងខ្សែស៊េរីផ្សេងទៀតដូចជា Marvel ឬ DC ជាដើមរឿងនេះប្រើទុនថតអស់ច្រើនណាស់គឺរហូតដល់200លានដុល្លារឯណោះហើយរកចំណូលបានមកវិញរហូតដល់700លានដុល្លារជាងរឿងនេះដឹកនាំសម្ដែងដោយលោក Michael Bay ដែលបានចាក់បញ្ចាំងនៅឆ្នាំ2007វានិយាយពីដំណើរផ្សងព្រេងរបស់មនុស្សយន្តទំនើបមួយក្រុមស្វែងរករបស់ម្យ៉ាងដែលអ្នកទាំងអស់គ្នានឹងបានដឹងឥឡូវហើយនៅបន្តិចទៀតនេះអញ្ចឹងចង់ដឹងថាវាជាអ្វីនោះសូមតាមដានជាមួយខ្ញុំទាំងអស់គ្នាប៉ុន្តែមុនជម្រាបសាច់រឿងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe និងដាក់កណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតរឿងរបស់យើងទាំងមូលគឺចាប់ផ្ដើមឡើងតាក់ទងនឹងប្រអប់អាថ៌កំបាំងមួយដែលត្រូវបានគេស្គាល់ថា The Cube វាបានបាត់អស់រយៈពេលប្រមាណ1000ឆ្នាំមកហើយគេមិនដឹងថាប្រភពរបស់វាមកពីណាឲ្យបានច្បាស់លាស់នោះទេប៉ុន្តែប្រអប់អាថ៌កំបាំងនេះមានសមត្ថភាពបង្កើតភពនិងជីវិតជាពិសេសក្រុមរយន្តដែលត្រូវបានគេស្គាល់ថា Transformer នេះឯងបន្ទាប់ពីមានការរីកចម្រើនដោយសារប្រអប់អាថ៌កំបាំងនោះមនុស្សយន្តទំនើបទាំងអស់នោះបានវាយដណ្ដើមគ្នានៅប្រអប់នោះសម្រាប់អំណាចរបស់គេរៀងៗខ្លួនដែលបណ្ដាលឲ្យមានសង្គ្រាមហើយធ្វើឲ្យប្រອບនោះបានបាត់ដែលវាហោះមកដល់ភពផែនដីយើងតាមពិតក្រុមរយន្តល្អនិងក្រុមរយន្តអាក្រក់បានស្វែងរកប្រອບនេះពេញកាឡាក់ស៊ីទាំងមូលទៅហើយប៉ុន្តែថ្ងៃមួយមានរលកសញ្ញាអ្វីម្យ៉ាងបានធ្វើឲ្យពួកគេដឹងថាប្រອບអាថ៌កំបាំងនេះគឺស្ថិតនៅលើផែនដីយើងហើយបណ្ដាលឲ្យមនុស្សយន្តទាំងអស់នោះធ្វើដំណើរមកកាន់ផែនដីយើងដើម្បីស្វែងរកប្រອບនេះបើសញ្ញានឹងប្រອບនោះជាអ្វីទៅតើបើចង់ដឹងតាមដានជាមួយខ្ញុំបន្តទៀតឥឡូវនេះគិតមកដល់បច្ចុប្បន្នយើងវិញមានមនុស្សយន្តរបស់ក្រុមចិត្តអាក្រក់មួយដែលមានឈ្មោះថា Blackout បានបើកការវាយប្រហារយ៉ាងចាស់ដៃទៅលើក្រុមទាហានអាមេរិកដែលមានទីតាំងនៅ Quarter មនុស្សយន្តនេះបានធ្វើការវាយប្រហារដោយប្រើគ្រឿងយន្តទំនើបរបស់ខ្លួនគ្មាននរណាអាចឃាត់បានឡើយក្នុងគោលបំណងចង់បានព័ត៌មានទាំងអស់របស់សហរដ្ឋអាមេរិកដើម្បីរកដំណឹងរបស់ Megatron ដែលជាមេក្រុមមនុស្សយន្តចិត្តអាក្រក់និង The All Spark ដែលជា The Cube នេះឯងអញ្ចឹង The Cube នឹងគឺយើងហៅវាថាជា The All Spark ឬមួយក៏ជាប្រអប់ការបាញ់ប្រហារដើម្បី Hack ចូលប្រព័ន្ធព័ត៌មានរបស់សហរដ្ឋអាមេរិក Blackout ត្រូវបានបរាជ័យប៉ុន្តែមនុស្សយន្តបីសាយនេះមិនចង់ឲ្យព័ត៌មានតាក់ទងនឹងខ្លួនបែកការដូច្នេះវាក៏បានបើកការវាយប្រហារសម្រាប់ទាហានទាំងអស់ប៉ុន្តែនៅមានទាហានមួយក្រុមទៀតដែលដឹកនាំដោយ Captain William បានរត់គេចខ្លួនរួចដូច្នេះ Blackout ក៏បានបញ្ចេញកូនយានមួយទៀតដើម្បីធ្វើការបំផ្លាញពួកគេដែលមានឈ្មោះថា Scorponok ខ្ញុំសង្កេតតែអានត្រូវតែ Scorponok នោះគឺវាមានរាងស្រដៀងនឹងញ៉ាដំរីបាទដែលបានតាមសម្លាប់ពួកគេរហូតដល់វាខ្សាច់ហើយធ្វើឲ្យប្រជាជនដុតដំណនោះមានការភ័យខ្លាចជាខ្លាំងដោយអស់ជំរឿពួកគេក៏ព្យាយាមទេសុំជំនួយទើបតបជំនួយបានមកទាន់ហើយបាញ់បង្ក្រាប Scorponok បានបន្ទាប់មកពួកគេក៏យកកំណាត់កន្ទុយរបស់មនុស្សយន្តនោះមកពីសោទើបដឹងថាមានគ្រាប់កំភ្លើងដែលបញ្ចេញកម្លាំងម្យ៉ាងអាចបំផ្លាញអាវក្រោះការពាររបស់មនុស្សយន្តនោះដូច្នេះពួកគេក៏បានបញ្ជាឲ្យកំភ្លើងនៃតបអរ៉ាត់អាមេរិកទាំងអស់ប្រើគ្រាប់នោះដើម្បីបាញ់តទល់ជាមួយមនុស្សយន្តសម្រាប់ពេលក្រោយទៀតអ្នកទាំងអស់គ្នាប្រហែលជាអាចឆ្ងល់ហើយថាហេតុអ្វីបានជាមនុស្សយន្តក្រៅភពសោះមកចង់ហែកមើលព័ត៌មានតាក់ទងនឹងសហរដ្ឋអាមេរិកទាំងមូលប៉ុន្តែខ្ញុំសូមលះសិនចង់ដឹងថាវាយ៉ាងណានោះសូមតាមដានជាមួយខ្ញុំបន្តទៀតបន្ទាប់ពីមានការបាញ់និងការលួចយកព័ត៌មានដល់ក្នុងជំរំតបអាមេរិកផ្ទាល់បែបនេះប្រទេសមហាអំណាចនេះគឺមិនអាចនៅស្ងៀមឡើយមន្ត្រីក្រសួងការពារជាតិដឹកនាំដោយលោក John Keller បានបង្កើតសន្និសីទកាសែតដឹកនាំអ្នកជំនាញខាងប្រព័ន្ធកុំព្យូទ័រពូកែពូកែមកស្រាវជ្រាវរកជនដែលហ៊ានហែកចូលក្នុងប្រព័ន្ធអ៊ីនធឺណិតនេះបន្ទាប់មកប្រតិបត្តិការនៃការស្រាវជ្រាវក៏បានចាប់ផ្ដើមដែលអ្នកជំនាញខាងវិភាគទិន្នន័យឈ្មោះ Maggie Madison បានរកឃើញថាមានអ្វីមួយទៀតហើយបានធ្វើការហែកចូលក្នុងប្រព័ន្ធទិន្នន័យព័ត៌មានរបស់ប្រទេសនេះដែលតាមពិតទៅវាគឺជា Autobot ជាប្រភេទ Deception កំពុងតែធ្វើឲ្យមានភាពវឹកវរខ្លាំងដល់ក្រុមការងាររបស់ប្រភេទ Deception នេះមានឈ្មោះថា Frenzy ដែលមានសមត្ថភាពក្នុងការប្រើប្រាស់ប្រព័ន្ធកុំព្យូទ័រយ៉ាងកំពូលតែម្ដងហើយវាក៏មានសមត្ថភាពក្នុងការប្រែខ្លួនទៅជារបស់ Electronic បានយ៉ាងច្រើនប្រភេទដូចជាទូរស័ព្ទក៏បានឬមួយក៏ម៉ាញេក៏បានឥឡូវនេះវាកំពុងតែធ្វើការ Hack រកព័ត៌មាននៅលើយន្តហោះរបស់ប្រធានាធិបតីផ្ទាល់ដែលយន្តហោះនេះមានឈ្មោះថា Air Force One ខណៈពេលដែល Frenzy កំពុងតែតាមដានដោនឡូតទិន្នន័យចិត្តបានទៅហើយនោះសັບតែមានការរំខានពីអ្នកជំនាញនិងអ្នកការពារនៅលើយន្តហោះនោះផ្ទាល់អ្នកទាំងអស់គ្នាប្រកាសជារិតតែឆ្ងល់ហើយហេតុអ្វីបានជាមានមនុស្សយន្តមកហែកទិន្នន័យនេះតើវាមកហែកដើម្បីអ្វីបើអញ្ចឹងយើងតាមរសិទ្ធិរបស់យើងទៀតការ Hack នេះមិនមានបរាជ័យទាំងស្រុងនោះទេ Frenzy បានរកឃើញព័ត៌មានទាក់ទងនឹងវ៉ែនតារបស់ Captain Archibald ហើយក៏បានតាមរកឃើញ Sam Witwicky ដែលត្រូវជាចៅទួតរបស់គាត់បន្ទាប់មក Frenzy ក៏ត្រឡប់មកក្នុងឡានប៉ូលីសដែលកំពុងចាំខ្លួនវិញបើតាមពិតឡាននេះគឺជាមនុស្សយន្តដែលមានឈ្មោះថា Barricade
ដែលបានបណ្ដំខ្លួនសោះហើយពួកគេក៏បន្តដំណើរទៅរកសាមបន្តទៀតបន្ទាប់ពីមានការហែកដវូវីរួចនេះមក Maggie ដែលជាអ្នកជំនាញខាងវិភាគទិន្នន័យនោះបាននិយាយថាអ្នកដែលហែកមិនមែនជាមនុស្សនោះទេតែសម្ដីនេះបានធ្វើឲ្យលោក John Keller និយាយទាំងខឹងថានាងកំពុងតែនិយាយរឿងផ្ដេសផ្ដាសហើយបន្ទាប់ពីនោះនាងក៏បានលួចចម្លងទិន្នន័យសម្លេងរលកវិទ្យុដែលបានថតទុកកំឡុងពេលលួចហែកនោះហើយនេះបានយកវាមកឲ្យមិត្តភ័ក្ដិរបស់នាងដែលជា hacker មានឈ្មោះថា Glenn ដើម្បីឲ្យដឹងថាអ្នក hack នោះចង់បានអ្វីជាចុងក្រោយនាងក៏បានដឹងថាអ្នក hack នោះគឺបានស្វែងរកព័ត៌មានទាក់ទងនឹង Project Iceman Sector 7និង Captain Witchwiki អញ្ចឹងត្រង់ផ្នែកនេះអ្នកប្រកាសជាឆ្ងល់កាន់តែខ្លាំងហើយថា Project Iceman Sector 7និង Captain Witchwiki ជាអ្វីទៅបន្តិចទៀតនឹងមានការបញ្យលម្ដងមួយនៅផ្នែកខាងក្រោមដូច្នេះសូមតាមដានជាមួយខ្ញុំប៉ុន្តែភ្លាមនោះពួកគេក៏ត្រូវបានក្រុមប៉ូលីសមកចាប់ខ្លួនពីបាត់លួចចូលមើលព័ត៌មានសម្ងាត់របស់ជាតិគណៈពេលដែលមានការវឹកវរបែបនេះតួឯកប្រុសរបស់យើងឈ្មោះ Sam Witchwiki មិនបានដឹងពីរឿងអ្វីឡើយហើយគាត់កំពុងតែឡើងធ្វើបទបង្ហាញតាក់ទងនឹងតាទួលរបស់គាត់ឈ្មោះ Archibald Witchwiki ដែលបានធ្វើដំណើរទៅកាន់ Arctic Circle ជាកន្លែងដែលមិនមាននរណាងាយទៅដល់ឡើយហើយគាត់ក៏មិនដឹងអ្វីច្រើនទៀតដែរតែបន្តិចទៀតអ្នកទាំងអស់គ្នានឹងដឹងស៊ីជម្រៅតាក់ទងនឹងគាត់ Sam ក៏បានលើកឡើងតាក់ទងនឹងវ៉ែនតារបស់តាទួលគាត់យកមកបង្ហាញហើយគាត់បាននិយាយថាគាត់បានដាក់វាលក់នៅប្រព័ន្ធលក់ eBay ប៉ា eBay នឹងវាដូច Amazon ដូចអីអញ្ចឹងម៉ាដោយរំពឹងថាវានឹងបានតម្លៃខ្ពស់តែមនុស្សនៅក្នុងថ្នាក់មិនមាននរណាម្នាក់ចាប់អារម្មណ៍ឡើយតាមពិតក្នុងសាច់រឿងយើងនេះវ៉ែនតានេះពិតជាមានសារៈសំខាន់ណាស់បាទឥឡូវចាប់ផ្ដើមស៊ីជម្រៅហើយអ្នកទាំងអស់គ្នាបន្ទាប់ពីចេញពីថ្នាក់គាត់ប្រាប់ប៉ារបស់គាត់ថាគាត់បានពិន្ទុល្អណាស់ដូច្នេះប៉ារបស់គាត់ក៏ជូនគាត់ទៅទិញឡានជជុះមួយគ្រឿងសម្រាប់គាត់ដែលជាកដោសម្រាប់បន្ទុកនេះប៉ុន្តែស្រាប់តែមានឡានពណ៌លឿងមួយបានបើកចូលមកកន្លែងលក់ឡាននេះដើម្បីឲ្យគាត់ជ្រើសតែឡាននោះគ្មានមនុស្សបើកទេគឺវាធ្វើចលនាដោយខ្លួនឯងតែម្ដងដំណងប៉ារបស់គាត់មិនត្រូវថ្លៃនឹងឡានពណ៌លឿងនោះទេដូច្នេះអ្នកលក់បានឲ្យសាមត្រូវឡានផ្សេងទៀតតែឡានលឿងនោះបានប្រើសមត្ថភាពរបស់ខ្លួនដើម្បីឲ្យឡានជុំវិញនោះផ្ទុះខូចដូច្នេះជម្រើសចុងក្រោយគឺមានតែឡានលឿងនេះហើយអញ្ចឹងត្រង់កន្លែងនេះអ្នកទាំងអស់គ្នាប្រកាសជាអាចនឹងឆ្ងល់ដែរថាហេតុអ្វីបានជាឡានលឿងនេះចង់បានសាមធ្វើជាម្ចាស់ដល់ថ្នាក់ហ្នឹងបន្ទាប់ពីនោះសាមក៏បានយកឡាននេះមកដឹកមនុស្សស្រីដែលគាត់លួចស្រឡាញ់ដែលនាងមានឈ្មោះថា Michaela តែឡាននេះហាក់ដូចជាចម្លែកព្រោះវាដូចជាចេះធ្វើអ្វីដោយខ្លួនឯងដូចជាបើកបាត់ចម្រៀងជាដើមបន្ទាប់មកសាប់តែវាលែងដំណើរការហើយបណ្ដាលឲ្យ Michaela ដែលជាអ្នកពូកែខាងគ្រឿងឡាននោះមកជួសជុលប៉ុន្តែនាងមានការភ្ញាក់ផ្អើលចំពោះម៉ាស៊ីនឡាននេះណាស់ដូច្នេះនាងមិនអាចដោះស្រាយបានទេអញ្ចឹងមិនថាម៉ាស៊ីនឡានធម្មតាគឺវារញ៉េរញ៉ៃប៉ុន្តែម៉ាស៊ីនឡានរបស់ Sam វិញបែរជាមានលក្ខណៈតែម្ដុំទូអញ្ចឹងនាងក៏ពិបាកក្នុងការដោះស្រាយដែរអញ្ចឹងគឺមានតែដាចេញពេល Sam បាននៅជាមួយឡាននេះបានមួយរយៈទៅគាត់ក៏មានអារម្មណ៍ថាប្លែកណាស់ថ្ងៃមួយស្រាប់តែឡានរបស់គាត់បើកចេញពីផ្ទះដោយខ្លួនឯងហើយគាត់គិតប្តឹងប៉ូលីសថាឡានរបស់គាត់ត្រូវបានគេលួចហើយបន្ទាប់មកគាត់ក៏បានដេញតាមឡានរបស់គាត់ហើយក៏បានប្រទះឃើញថាឡានរបស់គាត់មានជីវិតហើយចេះប្រែកាយដែលកំពុងតែជួបផ្ដល់សញ្ញាទៅអ្វីមួយយ៉ាងបើយើងមើលទៅប្រហែលជាគាត់កំពុងតែផ្ដល់សញ្ញាឲ្យគ្នាគ្នារបស់គាត់ហើយ Sam ដែលហាក់ដូចជាចង់ឈ្កួតនោះក៏បានលួចទៅពីនិតប៉ុន្តែសត្វតែឆ្កែដេញខាំរត់សឹងមិនទាន់រួចឡានរបស់គាត់ក៏បានមកជួយតែគាត់លែងចង់ជិះឡានរបស់គាត់នោះទៀតហើយដូច្នេះគាត់ក៏បានរកចេញមកក្រៅហើយក៏ជួបនឹងប៉ូលីសដែលបាននាំគាត់មកប៉ោះប៉ូលីសតែនៅប៉ោះប៉ូលីសគឺគ្មាននរណាជឿសម្ដីគាត់ទេថ្ងៃក្រោយឡានរបស់គាត់ស្រាប់តែមានចលនាដោយខ្លួនឯងទៀតគាត់ក៏បានយកកង់ជិះកិច្ចឡានប៉ះអ្នកទាំងអស់គ្នាស្ដាប់មិនច្រឡំទេគឺគាត់ជិះកង់ដើម្បីកិច្ចឡានដែលគាត់បានជិះយ៉ាងលឿនរួចក៏ដួលកង់នៅជិតមីខេឡាដែលបណ្ដាលឲ្យនាងមានការបារម្ភរួចនាងក៏បានតាមសាមរីឯសាមក៏បានរកមកដល់កន្លែងស្ងាត់មួយដើម្បីគេចពីឡានរបស់គាត់ហើយក៏បានជួបជាមួយនឹងមនុស្សយន្តចិត្តអាក្រក់ដែលបន្លំខ្លួនជាឡានប៉ូលីសនោះហើយគឺជា Barricade និង Frenzy នេះឯងចំណែកសាមវិញគាត់មិនបានដឹងអីនោះទេរួចគាត់ក៏បានស្រែកសុំជំនួយពីឡាននោះតែឡាននោះបែរជាបញ្ចេញអាវុធចង់សម្លាប់សាមទៅវិញប៉ុណ្ណឹងមិនជុំទេងុំឡាននោះស្រាប់តែប្រែក្រឡាទៅជាមនុស្សយន្តយ៉ាងធំអស្ចារ្យដេញតាមប្រមាញ់សាមហើយសួរតាក់ទងនឹងអីវ៉ាន់ដែលគាត់បានដាក់លក់នៅ eBay ទៅវិញបាទខំឆ្លងភពមកដល់ណាដល់នេះគឺសួរតាក់ទងនឹងអីវ៉ាន់លក់នៅលើ eBay បាទដែលអីវ៉ាន់នោះគឺជាវ៉ែនតារបស់តាទូតគាត់នេះឯងបាទអញ្ចឹងអ្នកទាំងអស់គ្នាកាន់តែច្បាស់ហើយថាវ៉ែនតានេះពិតជាមានសារៈសំខាន់ប៉ុណ្ណាដោយភ័យពេកសាមក៏បានរត់ចេញមកក្រៅហើយក៏ជួបនឹងមីខេឡាដែលនាងបានប្រទះឃើញមនុស្សយន្តនោះដូចគ្នាដែលធ្វើឲ្យនាងមានការវង្វេងវង្វាន់ភ្លាមនោះឡានលឿងរបស់គាត់ក៏បានមកជួយពួកគេតន់ហើយពួកគេក៏បានឡើងជិះឡាននោះរត់តែឡានខ្មៅនោះនៅតែបន្តដេញពួកគេហើយក៏បានមកដល់កន្លែងមួយទើបមនុស្សយន្តទាំងពីរនោះបានប្រែកាយហើយបើកការវាយប្រហារគ្នាផ្ទុះការភ្លើងពេញកន្លែងនោះទាំងអស់កំឡុងពេលនេះផងដែរមនុស្សយន្ត Barricade បានបញ្ចេញ Frenzy មកជួយវាយសាមនិងមីខេឡា Frenzy បានដេញវាយសាមរហូតរបូតខោសល់តែខោខ្លីប៉ុណ្ណឹងមិនគ្រប់គ្រាន់ទេវាក៏នៅតែបន្តហក់មកវាយបន្តទៀតតែត្រូវបានមីខេឡាបានមកជួយតន់ដោយវាយឲ្យមនុស្សយន្ត Frenzy នោះដាច់ជាកំណាត់ហើយក៏រត់បាត់ទៅ
បន្ទាប់ពីនោះ Sam និង Michaela បានមកមើលមនុស្សយន្តនោះមនុស្សយន្តពណ៌លឿងនេះដែលមានឈ្មោះថា Bumblebee បានវាយឲ្យមនុស្សយន្តចិត្តអាក្រក់ដួលបាទតាមពិតនៅត្រង់នេះមនុស្សយន្តចិត្តអាក្រក់នេះមិនទាន់ស្លាប់នោះទេហើយពួកគេក៏បន្តឡើងជិះលើមនុស្សយន្តនោះដើម្បីទៅកន្លែងប្រមូលផ្ដុំមនុស្សយន្តផ្សេងទៀតដោយពួកគេក៏មិនបានសួរនាំច្រើនអីដែរព្រោះ Bumblebee មានបញ្ហាតាក់ទងនឹងសម្លេងរីឯ Michaela បានមករើសកាបូបរបស់នាងដោយមិនបានដឹងថា Frenzy ដែលនាងបានវាយដាច់ជាកំណាត់នោះបានប្រែក្រឡាទៅជាទូរស័ព្ទដៃរបស់នាងនោះទេពេលធ្វើដំណើរតាមផ្លូវទូរស័ព្ទរបស់យើងក៏បានត្អូញតាក់ទងនឹងរូបរាងចាស់របស់ឡានីភ្លាមនោះអូតូបតនេះបានប្រែខ្លួនទៅជាឡានទំនើបមួយផ្សេងទៀតហើយនាំពួកគេទៅជួបនឹងក្រុមរយន្តផ្សេងទៀតដែលជាគ្នារបស់ខ្លួនត្រង់ចំណុចនេះអ្នកទាំងអស់គ្នាប្រហែលជាឆ្ងល់ហើយតើហេតុអ្វីបានជាមរយន្តទាំងនេះអាចមកដល់ផែនដីបានអញ្ចឹងអ្នកទាំងអស់គ្នាប្រហែលជាអាចនៅចាំវគ្គដែលសាមឃើញមរយន្តរបស់គាត់នឹងបានប្រែក្រឡាហើយបានបាញ់ភ្លើងផ្ដល់សញ្ញាអ្វីមួយបាទសកម្មភាពនឹងគឺជាការហៅគ្នាគ្នារបស់ខ្លួននឹងមកពីក្រៅភពនេះឯងឥឡូវនេះពួកគេក៏បានហោះចូលមកក្នុងផែនដីហើយដែលមានទម្រង់ដូចជាអាចផ្កាយអញ្ចឹងដែលបានធ្វើឲ្យភ្ញាក់ផ្អើលទូទាំងប្រទេសប៉ុន្តែគ្មាននរណាអាចរកឃើញពួកគេទេដោយសារពួកគេចេះបំលែងខ្លួនទៅជាឡានផ្សេងទៀតហើយក៏បានមកជួបជុំគ្នាជាមួយនឹងសាមហើយមីខេឡាដូច្នេះត្រង់វគ្គនេះអ្នកទាំងអស់គ្នានឹងអាចដឹងសាច់រឿងពិតតាក់ទងនឹងចម្ងល់ខាងលើដែលខ្ញុំបានចោទសួរអញ្ចឹងមេរបស់ពួកគេដែលមានឈ្មោះថា Optimus Prime បានរៀបរាប់តាក់ទងនឹងដំណើរសាច់រឿងតាំងពីដំបូងមកថាកាលពីមុនភពរបស់ពួកគេនឹងឈ្មោះថា Cybertron គឺមានភាពស្ងប់សុខណាស់ហើយពួកគេទាំងអស់បានន័យថាមនុស្សយន្តនឹងគឺគេចាត់ទុកថាជាមនុស្សរស់នៅភពនោះទាំងអស់នឹងមានជីវិតដោយសារតែប្រអប់ Cube ដែលគេហៅថា All Spark នេះឯងប៉ុន្តែដោយសារចង់បានអំណាចតាក់ទងនឹងប្រអប់ All Spark នឹងទើបពួកគេនឹងបង្កសង្គ្រាមលើភពនោះហើយបំផ្លាញភពខ្លួនឯងហើយសង្គ្រាមនោះបានបែងចែកជា2ក្រុមទៀតដែលក្រុមរបស់ពួកគេទី1នឹងគឺដឹកនាំដោយ Optimus Prime នេះឯងដែលមានសមាជិកដូចជា Ironhide, Bumblebee, Ratchet និង Jazz រីឯក្រុមម្ខាងទៀតដែលមានមេដឹកនាំឈ្មោះ Megatron និងសមាជិក4នាក់ផ្សេងទៀតដែលមានដូចជា Starscream, Blackout,Brawl និង Barricade គាត់បន្តទៀតថាក្រុមរបស់ពួកគេទាំងពីរនេះបានស្វែងរក All Spark ដែលបានហោះមកកាន់ផែនដីនេះហើយបើសិនជាក្រុមរបស់ Megatron យកបានវាមនុស្សក្រុមរបស់មនុស្សយន្តចិត្តអាក្រក់នេះនឹងបំផ្លាញគ្រឿងយន្តនៅលើផែនដីទាំងអស់ឲ្យមានជីវិតដូចជាពួកគេអញ្ចឹងហើយអំបូររបស់មនុស្សនឹងត្រូវបានបំផ្លាញពេលដែលក្រុមពួកគេទាំងពីរបានធ្វើសង្គ្រាមនោះ All Spark ក៏បានខោះខ្ទាតមកកាន់ផែនដី Megatron ក៏បានហោះមកតាមប៉ុន្តែដោយសារហោះចុះចតនៅតំបន់ Arctic Circle បណ្ដាលឲ្យ Megatron នឹងកក់រឹងដំណើរការលែងបានមុននឹងគាត់នឹងអាចAll Spark បានប៉ុន្តែថ្ងៃមួយតាទូតរបស់ Sam ដែលធ្វើដំណើរក្នុង Project Iceman បានប្រទះឃើញមនុស្សយន្តនេះដែលក៏ដំណើរការមិនបានប៉ុន្តែចៃដន្នវ័យគាត់ក៏បានធ្វើឲ្យប្រព័ន្ធដំណើរការទីតាំងនឹងធ្វើការផ្ដិតផែនទីទៅលើកញ្ចក់វ៉ែនតារបស់គាត់ហើយក៏វាជាអ្នកផ្ដល់សញ្ញាទៅឲ្យមនុស្សយន្តផ្សេងផ្សេងទៀតនៅក្រៅភពដូចគ្នាបាននឹងជាមូលហេតុដែលមនុស្សយន្តទាំងអស់នឹងអាចមករកភពផែនដីឃើញហើយផែនទីដែលបានផ្ដិតនៅលើកញ្ចក់វ៉ែនតានោះគឺបង្ហាញពីទីតាំងរបស់ All Spark ដែលកំពុងតាំងនៅនោះឯងហើយ Sam ក៏បានសួរថាតើពួកគេដឹងព័ត៌មានតាក់ទងនឹងវ៉ែនតានោះតាមណាមនុស្សយន្តទាំងអស់នោះក៏បានឆ្លើយតបវិញថាពួកគេដឹងតាមរយៈប្រព័ន្ធលក់អនឡាញដែលមានឈ្មោះថា eBay បាននិយាយថា eBay ចំនួននោះប្រហែលជាល្បីហើយមើលទៅដូច្នេះត្រង់ចំណុចនេះខ្ញុំចង់បញ្ជាក់អ្នកទាំងអស់គ្នាបន្តិចរវាងក្រុមរយន្តទាំងពីរនេះដោយក្រុមរបស់ Optimus Prime នឹងស្វែងរកវ៉ែនតាតាមរយៈ eBay ដោយគ្មានសម្រាប់មនុស្សម្នាក់ឡើយបន្ទាប់ពីរកឃើញហើយបានជា Bumblebee នោះគាត់បានក្រឡាខ្លួនទៅជាឡានកញ្ចាស់ពណ៌លឿងហើយព្យាយាមយកសារមកធ្វើជាម្ចាស់នេះឯងដែលវាជាចម្លើយសម្រាប់សំណួរខាងលើរីឯក្រុមរបស់ Megatron វិញដើម្បីស្វែងរកវ៉ែនតានោះពួកគេបានវាយទីតាំងទ័ពរបស់អាមេរិកហើយបានស្វែងរកព័ត៌មានទាក់ទងនឹងវ៉ែនតានោះប៉ុន្តែมันបានជោគជ័យរហូតដល់លើកទី2ពួកគេបានប្រើ Frenzy ឲ្យចូលទៅក្នុងប្រព័ន្ធអ៊ីនធឺណិតរបស់សហរដ្ឋអាមេរិកម្ដងទៀតទើបដឹងព័ត៌មានទាក់ទងនឹងវ៉ែនតានេះហើយក៏បានមកតាមសាមនេះឯងដូច្នេះវាបញ្ជាក់ឲ្យឃើញថាក្រុមរបស់ Megatron ដូចជាមិនសូវឆ្លាតវៃប៉ុន្មានទេក្នុងការស្វែងរកវ៉ែនតានេះដោយក្រុមរបស់ខ្លួនប្រើតែអំពើហិង្សាជាពិសេសគឺការបាញ់សម្លាប់តែម្ដងបន្ទាប់មកពួកគេក៏បានទៅផ្ទះរបស់សាមដើម្បីរកមើលវ៉ែនតានោះបន្ទាប់ពីរកឃើញសាមមីខេឡានិងក្រុមគ្រួសាររបស់គាត់ទាំងមូលនឹងត្រូវបានចាប់ដោយក្រុមប៉ូលីស Sector 7ដែលដឹកនាំដោយ Seymour Simmons អញ្ចឹងអ្នកទាំងអស់គ្នាប្រកាសជាឆ្ងល់ហើយថា Sector 7នឹងគឺជាអ្វី Sector 7នឹងគឺជាភ្នាក់ងារសម្ងាត់របស់សហរដ្ឋអាមេរិកដែលមានទូនីតិគ្រប់គ្រងឬលាក់បាំងព័ត៌មានទាក់ទងនឹងរបស់ដែលមកពីក្រៅភពដូច្នេះហើយបានជាគ្រួសាររបស់សាមនឹងត្រូវបានចាប់ខ្លួនដោយសារតែពាក់ព័ន្ធនឹងរយន្តក្រៅភពនេះឯងក្រុមដំណើរចាប់ខ្លួនតាមផ្លូវរបស់ពួកគេក្រុមរបស់ Optimus បានមកដោះដល់
ែងពួកគេទាំងពីរអ្នកនោះបានពីឡានប៉ុន្តែក្រុមប៉ូលីសទាំងអស់នោះក៏បានលួចហៅប៉ូលីសជំនួយច្រើនទៀតមកដែលជាចុងក្រោយក៏បានចាប់បាន Bumblebee Sam និង Mikaela មកឃុំឃាំងដែលក្នុងដំណើរចាប់នោះពួកគេបានធ្វើបាបមនុស្សយន្តនោះណាស់ដែលចាត់ទុកដូចជារបស់គ្មានជីវិតអញ្ចឹងរីឯ Sam មានការខ្លោចចិត្តជាខ្លាំងដោយគាត់ព្យាយាមជួយដែរតែត្រូវបានគេហាមរីឯ Optimus មិនអាចជួយ Bumblebee បានទេហើយគាត់ចាត់ទុកថាវាជាការលះបង់សម្រាប់មនុស្សទៅចោះព្រោះថាការដែលមនុស្សចាប់ Bumblebee នឹងដឹងតែគាត់នឹងមិនអាចមានជីវិតហើយពួកឯងមនុស្សយើងឲ្យតែចាប់បានអ្វីក្រៅភពនឹងតែងតែមកធ្វើការពិសោធន៍ដោយមិនបានគិតគូរអ្វីឡើយសំខាន់ឲ្យតែបានអំណាចបកកាន់ខ្លួនបើនេះថាបច្ចេកទេសឬមួយក៏បច្ចេកវិទ្យាថ្មីថ្មីអីហ្នឹងអញ្ចឹងហើយបានជា Optimus Prime នឹងបើសិនជាចង់ជួយមានតែការវាយប្រហារគ្នាអញ្ចឹងគាត់អត់ចង់មានការសម្លាប់មនុស្សទេអញ្ចឹងគឺគាត់មានតែលះបង់គ្នារបស់គាត់មួយដើម្បីភាពស្ងប់សុខដោយសារអីគឺដោយសារតែការងារធំរបស់គាត់នឹងគឺយកប្រອບនោះត្រឡប់មកវិញឬក៏ត្រូវបំផ្លាញបើសិនជាវាចាំបាច់ដើម្បីកុំឲ្យ Megatron នឹងយកវាមកបំផ្លាញភពនេះទាំងមូលដូច្នេះពួកគេក៏បន្តដំណើរទៅរកប្រອບនោះបន្តទៀតតាមរយៈវ៉ែនតាដែលបានជួសចេញពីកាបូបរបស់ Mikaela បើអញ្ចឹងពេលមានការវាយបន្តគ្នានឹងចាប់ជួយគ្នាអំបញ្ញមិញនេះវ៉ែនតានឹងបានជួសពីកាបូបរបស់ Mikaela រីឯ Frenzy ដែលប្រើកាឡាជាទូរស័ព្ទដៃរបស់នាងនោះនៅតែបន្តលាក់ខ្លួននៅក្នុងកាបូបរបស់ Mikaela ដដែលបន្ទាប់ពីសកម្មភាពដែលរញ៉េរញ៉ៃកាត់ឡើងមិនអាចគ្រប់គ្រងបានឥឡូវដល់វេនទូអង្គម្នាក់ទៀតហើយដែលមកជួយដោះស្រាយបញ្ហាទាំងនេះដែលគាត់មានឈ្មោះថា Tom Banachek ហើយគាត់គឺជាអ្នកគ្រប់គ្រងតាក់ទងនឹង Seven Sector បន្ទាប់មកក៏មានការកោះហៅមនុស្សទាំងអស់ដែលតាក់ទងនឹងការងាររបស់មនុស្សយន្តនេះមកជួបជុំគ្នានៅ Hoover Dam ដែលជាទំនប់ទឹកអគ្គិសនីដ៏ធំមួយប៉ុន្តែនៅទីនោះ Frenzy បានរមៀលខ្លួនធ្លាក់មកផ្នែកខាងក្រោមហើយក៏បានលួចចូលទៅក្នុងកន្លែងសម្ងាត់នោះរីឯមនុស្សទាំងអស់ត្រូវបាននាំមកឲ្យឃើញ Megatron បាទមនុស្សយន្តដែលកោះមិនដំណើរការនោះត្រូវបានគេយកមកលាក់ទុកនៅទីនេះសោះហើយលាក់ទុកបានយ៉ាងជិតអស់រយៈពេលជាច្រើនឆ្នាំមកហើយបន្ទាប់ពីតាទួតរបស់សាមនឹងបានរកឃើញហើយរក្សាទុកនៅក្រោមដីនេះដោយប្រើប្រព័ន្ធការពារយ៉ាងក្រាស់ការពារមិនឲ្យមនុស្សយន្តក្រៅភពផ្សេងទៀតដឹងបន្ទាប់មកសាមក៏លើកឡើងតាក់ទងនឹង The Cube ឬមួយក៏ All Spark នោះដែលបណ្ដាលឲ្យលោកថមនាំពួកគេទៅមើលប្រអប់ដ៏ធំនោះអញ្ចឹងប្រអប់នោះក៏ត្រូវបានគេរកឃើញមកជាយូរហើយដូចគ្នាដែរប៉ុន្តែគ្មាននរណាដឹងទេដោយក្រោមលក្ខខណ្ឌ Seven Sector នេះឯងបាទប្រអប់នោះគឺធ្លាក់មកលើផែនដីតាំងពីយូរណាស់មកហើយដូច្នេះហើយមានការបញ្ជាឲ្យសាងសង់ទំនប់យកនេះដើម្បីបិទបាំងប្រអប់នេះអ្នកទាំងអស់គ្នាប្រកាសជាចង់ដឹងពីអតិពលនៃប្រអប់នេះហើយតោះឥឡូវនេះមកដឹងទាំងអស់គ្នាថាតើអតិពលរបស់វានឹងខ្លាំងយ៉ាងណាពួកគេក៏បានយកទូរស័ព្ទ Nokia មួយគ្រឿងយកមកធ្វើការពិសោធន៍ដោយប្រាថ្នាធម៌ពលរបស់ប្រអប់នោះរួចហើយបំលែងវាទៅជារបស់ដែលមានជីវិតគឺជាមនុស្សយន្តនោះឯងកុំមនុស្សយន្តនេះក៏បានបើកការបាញ់ប្រហារដោយមានគ្រាប់កំភ្លើងនិងកូនគ្រាប់មីស៊ីលទៀតផងដោយឃើញថាវាមានភាពសាហាវពេកពួកគេក៏បានសម្លាប់វាចោលទៅរីអេហ្វ្រេនស៊ីវិញបានលួចចូលមកទីតាំងប្រអប់នោះហើយក៏បានផ្ដល់សញ្ញាទៅគ្នាគ្នារបស់ខ្លួនផ្សេងទៀតដែលបានលាក់ខ្លួននៅក្នុងជំរំតបផ្សេងផ្សេងគ្នាហើយបានធ្វើដំណើរមកកាន់ទំនប់នេះរីអេក្រុមរបស់ Optimus វិញក៏បានប្រើវ៉ែនតានោះហើយក៏បានរកឃើញកន្លែងដាក់ប្រអប់នោះដូចគ្នាមនុស្សយន្តរបស់ Megatron ក៏បានមកដល់ទំនប់ទឹកនោះហើយក៏បានបើកការបាញ់ប្រហារយ៉ាងសាហាវចំណែក SM បានទទួលឲ្យលោក Simon Simon ដោះលែង Bumblebee ហើយ Bumblebee ក៏បានប្រើសមត្ថភាពរបស់ខ្លួនបំលែងប្រអប់ដ៏ធំមហិមានោះឲ្យក្លាយទៅជាប្រអប់យ៉ាងតូចមួយដើម្បីងាយស្រួលក្នុងការដឹកជញ្ជូនហើយពួកគេបានធ្វើដំណើរទៅកាន់ទីក្រុងដើម្បីរកកន្លែងលាក់ខ្លួនរីឯ Frenzy វិញក៏បានគ្រប់គ្រងប្រព័ន្ធកុំព្យូទ័រហើយធ្វើឲ្យ Megatron ដំណើរការបានឡើងវិញរួចក៏បានបើកការវាយប្រហារនៅមនុស្សជុំវិញនោះបន្ទាប់មកក៏បានហោះចេញដើម្បីមកតាមប្រអប់នេះដូចគ្នារីឯមនុស្ស Dinosaur មានដូចជាលោក Keller Maggie Glenn និងលោក Simmons បានមកក្នុងបន្ទប់រលកវិទ្យុដើម្បីស្នើសុំជំនួយពីតុបអាកាសតែត្រូវបានរំខានដោយ Frenzy ដែលបានព្យាយាមធ្វើគ្រប់បែបយ៉ាងដើម្បីបញ្ចុះពួកគេដូចជាការទម្លុះទ្វារការបាញ់ប្រហារតែនៅតែចូលមិនកើតបន្ទាប់មកក៏ចូលតាមច្រកលើតែពេលចូលមកដល់ខាងក្នុងរួចក៏បានបើកការវាយប្រហារនៅខាងក្នុងបន្តទៀតតែជាចុងក្រោយបែរជាត្រូវអាវុធរបស់ខ្លួនឯងនឹងសម្លាប់ខ្លួនឯងទៅវិញបានន័យថាអាវុធរបស់គាត់នឹងហោះមកកាត់ដាច់ក្បាលរបស់គាត់ទៅវិញរីឯក្រុមរបស់មនុស្សវិញក៏បានព្យាយាមសុំជំនួយបានជោគជ័យមកដល់ក្រុមរបស់ Sam ពេលដែលធ្វើដំណើរទៅតាមផ្លូវសັບត្រូវបាន Bone Crusher បើកការវាយប្រហារមកលើក្រុមរបស់ពួកគេតែ Optimus ក៏បានចេញមុខការពារដោយបានបើកការវាយប្រហារយ៉ាងអស្ចារ្យហោះធ្លាក់ពីលើស្ពានរួចក៏បានកំចាត់គ្នារបស់ Megatron បានម្នាក់ក្រុមរបស់ Sam បានមកដល់ក្រុងហើយហើយការវាយប្រហារបាញ់គ្នាក៏បានចាប់ផ្ដើមកើតឡើងដូចគ្នាក្រុមប៉ូលីសទាំងអស់បាននាំគ្នារៀបចំខ្លួនសម្រាប់ការបាញ់តបការពារតែ Starscream បានហោះបាញ់មួយគ្រាប់ហើយគ្នារបស់ Optimus ពីរនាក់បានឈរជួយការពារដែលក្របនោះបានផ្ទុះយ៉ាងខ្លាំងដែលបណ្ដាលឲ្យ Bumblebee បាក់ជើងយ៉ាងកំសត់វានៅលើដីទាំងមិនអាចហូរទៅភ្នែកបានភ្លាមនោះ Brawl ឬមួយក៏ពេលខ្លះយើងអាចហៅមនុស្សយន្តមួយនឹងថា Devastator ក៏បានបើកការវាយប្រហារដែរប៉ុន្តែគ្នារបស់ Optimus បានបើកការវាយប្រហារតបរហូតដល់ធ្វើឲ្យ Brawl នឹងដួលភ្លាមនោះស្រាប់តែ Megatron បានហោះមកដល់ទីលានប្រយុទ្ធដែលបានបើកការវាយប្រហារយ៉ាងសាហាវដោយសារតែមានធំរបស់ខ្លួនហើយក៏បានសម្លាប់គ្នារបស់Optimus ម្នាក់ទៀតដោយចាប់ Head Jazz ជា2
ចឹងរយន្តដែលគេហៅជាពីនឹងគាត់ឈ្មោះ Jazz រីឯ Brawl ដែលវាដួលនោះគឺមិនទាន់អស់ជីវិតនោះទេហើយក៏បានងើបមកធ្វើការបាញ់ប្រហារបន្តទៀតរីឯ Blackout ក៏បានហោះមកដល់កន្លែងទីក្រុងនោះដូចគ្នាដោយអស់ជំរឿលោកប៉ូលីស William ក៏បានបញ្ជាឲ្យ Sam កាន់ប្រអប់នោះឡើងទៅលើអាគារដើម្បីឲ្យក្រុមយន្តហោះមកជួយគាត់បានន័យថាជួយគាត់នឹងយកប្រអប់នឹងហោះចេញពីទីនោះហោះចេញពីកណ្ដាប់ដៃរបស់ Megatron នេះឯង Ironhide និង Ratchet ជាអ្នកវាយការពារពីក្រោយ Sam ត្រង់កន្លែងនេះOptimum ក៏បានលេចមុខឡើងវាយគ្នាយ៉ាងខ្លាំងក្លាជាមួយនឹង Megatron ប៉ុន្តែហាក់ដូចជាមិនឈ្នះឡើយដែល Megatron បានវាយ Optimum ឲ្យងើបឡើងលែងរួចហើយក៏បន្តរត់តាម Sam រីឯ Mikala ស្រីស្អាតរបស់យើងវិញបានយកឡានធំមួយមកដឹក Bumblebee ដោយនាងជាអ្នកបើកហើយ Bumblebee ជាអ្នកបាញ់ដោយមានការតស៊ូជំនះភាពភ័យខ្លាចនោះពួកគេក៏បានបាញ់សម្លាប់ Brawl បានដោយជោគជ័យ Megatron បានមកតាមវាយដណ្ដើម All Spark ពី Sam ដល់កំពូលអាគារដែលបណ្ដាលឲ្យ Sam ធ្លាក់មកលើដីតែ Optimum ហក់ជួយទាន់ហើយគាត់ក៏បានប្រាប់ថាបើសិនជាគាត់វាមិនឈ្នះ Megatron ទេត្រូវយក All Spark នេះដាក់ទៅក្នុងទ្រូងរបស់គាត់ដើម្បីបំផ្លាញវាបន្តមកមនុស្សយន្តទាំងពីរនេះក៏បន្តវាយគ្នាទៀតក្នុងកំឡុងពេលនោះផងដែរ Blackout បានលួចបើកការវាយប្រហារជួយ Megatron សម្រាប់ Optimum តែត្រូវបានទាហានឆ្នើមរបស់យើងគឺលោក William បានបើកការបាញ់ប្រហាររហូតដល់ស្លាប់ Rear Starscream បានវាយកំទេចយន្តហោះតបអាកាសដែលព្យាយាមចង់បាញ់ Megatron នោះហើយមកដល់ Megatron និង Optimum វិញវាយគ្នាយ៉ាងខ្លាំងតែបណ្ដាលឲ្យ Optimum នឹងមិនអាចមានសង្គមឈ្នះឡើយដូច្នេះគាត់ក៏បានបញ្ជាឲ្យ Sam ដែល All Spark នឹងចូលមកក្នុងទ្រូងគាត់តែ Megatron បែរជាមកវាយដណ្ដើមដោយអស់ជំរឿ Sam ក៏បានដាក់ប្រអប់នោះចូលទៅក្នុងទ្រូងរបស់ Megatron ដែលបណ្ដាលឲ្យ Megatron ប្រកាច់ស្លាប់ដោយសារតែធម៌ពលនៃប្រអប់នោះគឺវាខ្លាំងអស់ចាពេកដូច្នេះពួកគេក៏ទទួលបានជោគជ័យក្នុងការវាយប្រយុទ្ធគ្នាដ៏អស្ចារ្យមួយនេះ Optimum ក៏បានយកសំណល់បន្តិចនៃប្រអប់នោះពីសាកសពរបស់ Megatron រដ្ឋាភិបាលក៏បានសម្រេចចាត់បិទចោលនៅ Sector 7ហើយបានយកកំទេចកំទីសាកសពរបស់មនុស្សយន្តទាំងអស់ទៅចោលនៅក្នុងសមុទ្រដ៏ជ្រៅគ្មាននរណារកឃើញ Sam និង Mikala ក៏បានខ្លាចទៅជាគូសង្សារដ៏ផ្អែមល្ហែមនឹងគ្នារីឯក្រុមមនុស្សយន្តក៏បានសម្រេចចិត្តនៅលើផែនដីបន្តទៀតហើយ Optimum ក៏បានបញ្ជូនសារទៅកាន់មនុស្សយន្តផ្សេងទៀតដែលមានជីវិតមកចូលរួមជាមួយពួកគេដើម្បីការពារផែនដីប៉ុន្តែជប់សិនមិនទាន់ចប់នោះទេក្រុមរបស់ Megatron នឹងមានមនុស្សយន្តមួយទៀតដែលមិនទាន់ស្លាប់មានឈ្មោះថា Starscream បានហោះចេញពីភពផែនដីដូច្នេះមិនចាំបាច់ទាយទេដឹងតែមានរឿងតទៀតហើយអញ្ចឹង Transformer វគ្គមួយរបស់យើងគឺចាប់តាំងតែប៉ុណ្ណេះតើអ្នកទាំងអស់គ្នាគិតយ៉ាងម៉េចដែរចំពោះរឿងនេះកុំភ្លេច comment ម្នាក់មួយផងហើយបើល្អមើលកុំភ្លេចជួយ like និង share ម្នាក់មួយក៏បានម្នាក់10ក៏បានដូច្នេះសូមអរគុណចំពោះការទស្សនារបស់អ្នកទាំងអស់គ្នាហើយខ្ញុំសូមអរគុណសូមជម្រាបលា